ីគឺយើងឃើញថាមិនថាការលេងមិនតែបីទាំងអស់ក៏បីតែស៊ីចុកគាត់ត្រូវរងចាំតែធ្វើរងធ្វើបាទបាទគឺមើលទៅមុខយើងមើលទៅមុខបាទគឺតែបែរនេះគឺមានពុទ្ធនីថាថាពុទ្ធនីថាដៃដូសើបាទតែឯងមានរូបដៃដូសើនៅលើក្បាលបាទហើយស៊ីស៊ីឡូវរ៉ាបាទ